ព្រឹត្តិការណ៍ទេសនិជនជាទីមេត្រីបន្តទទួលជ្រាបជាមួយនឹងព័ត៌មានថ្មីមួយគឺតកតងទៅនឹងក្នុងរយៈពេល71ឆ្នាំយានរករកចិនចល័តបានចម្ងាយ7350ម៉ែត្រនៅផ្នែកម្ខាងទៀតរបស់ប្រចណ្ឌទីភ្នាក់ងារអវកាសចិន CNSA នាថ្ងៃពុធសប្តាហ៍នេះបានឲ្យដឹងថាយានចុះចតនៅមួយកន្លែង Lander និងយានរករកអាចចល័តបាន Rover នៃបេសកកម្ម Chang'e 4បានសម្រាប់ដំណើរការជាថ្មីម្ដងទៀតក្រោយពេលវេលាពេលថ្ងៃនៃថ្ងៃទី12នៅលើព្រះចន្ទត្រូវចប់ហើយពេលវេលាយប់ឈានចូលមកដល់វិញម្ដងនេះបើតាមការផ្សាយដោយសារព័ត៌មានស៊ីនហួរនារសៀលថ្ងៃប្រហោះទី5ខែធ្នូឆ្នាំ2019គិតតាំងពីដើមឆ្នាំ2019រហូតមកទល់ពេលនេះយានរករក U22 ធ្វើដំណើរបានចម្ងាយសរុប 345,059 ម៉ែត្រហើយនៅតំបន់ជំហៀងមកខាងទៀតរបស់ព្រះចន្ទដែលមិនបែរមករកផែនដីដើម្បីបំពេញការងាររករកផ្នែកវិទ្យាសាស្ត្រខណៈដែលតំបន់នោះពុំធ្លាប់មានប្រទេសណាផ្សេងបញ្ជូនយានរ៉ូបូតឬមនុស្សឲ្យទៅសិក្សាស្រាវជ្រាវឡើយគឺចិនជាប្រទេសដំបូងគេទីភ្នាក់ងារអវកាស CNSA បានបញ្ជាក់ថាដោយសារតែស្ថានភាពភូមិសាស្ត្រស្មុគស្មាញនិងសណ្ឋានដីពោពេញទៅដោយរណ្ដៅអាចផ្កាយនៅឯតំបន់ហ្វាសាឬហៅថាដាក់ស្័យរបស់ប្រជាជនក្រុមវិស្វករចិនបានផ្ជិបផ្ចង់ជាខ្លាំងនៅក្នុងការគ្រងធ្វើដំណើរសម្រាប់ជាន U22 ដើម្បីធានាសវត្ថិភាពរបស់វាគូជំរាបថាទូការចល័តរបស់វាមិនសូវបានលឿនក៏ដោយអ្នកវិទ្យាសាស្ត្រចិនមានក្តីសង្ឃឹមថាជាន U22 នឹងបន្តធ្វើដំណើរដោយជោគជ័យនៅលើផ្ទៃប្រចាំហើយបង្កើតកំហើញវិទ្យាសាស្ត្រជាបន្តបន្ទាប់សម្រាប់បម្រើជាប្រយោជន៍ដល់ចំណេះដឹងរបស់មនុស្សលោកយើងអំពីប្រចាំយាននៃបេសកកម្ម Chang'e 4របស់ចិនត្រូវបានបាញ់បញ្ជូនចេញពីផែនដីកាលពីថ្ងៃទី8ធ្នូ2018និងបានចុះទៅដល់រណ្ដៅអាចផ្កាយ Wan Kamen នៅតំបន់ Fasai របស់ប្រទេសចិននៅថ្ងៃទី3ខែមករាឆ្នាំ2019